ចៅអើយពីម៉ាយអ្នកលោកស្រីដែលត្រូវដឹកដៃទៅប្រមុខទីណាអើចៅអាសុំគ្រប់ជើងម៉ាយអ្នកតាំងតាំងកាន់បំណាំងអើយវាលប្រាំងអើយពីអើយត្រង់ឆ្ងាយជើណាកាលណាហ៊ានណាមកពីអើយត្រង់ឆ្ងាយអើយ
ជើងមេត្តាខាងកូនស្រីទៀតមេត្តាខាងកូនស្រីលោកយាយលោកតាខាងកូនស្រីលោកយាយលោកតាខាងកូនប្រុសបាទសូមលោកបេតាអញ្ជើញឡើងលើវេទិកាខាងនេះរៀបចំទទួលការស្លាអំពីចៅប្រុសចៅស្រីរបស់លោកទេណាបាទសូមគោរពជើញអក1
2 3កូនប្រុសលើកពានផ្កាស្លាកូនស្រីត្រកែងដៃកូនប្រុសបាទកាន់សឹកគេថតមកសិនកូនអុយលើកែងជើងកូនបាទទទួលដាក់លើផ្លូវទៀតលោកស្រីទទួលដាក់លើផ្លូវកូនលើកដៃស្ពះគេថតមួយសិនមើលមុខម៉ាក់ប៉ាយើងគេថតមួយហើយកូនថ្វាយគុំគាត់3ដងដល់ព្រមហក1ថ្វាយគុំលើកទី2លើកទី3បាទអរគុណលោកស្រីជើងដាក់ការស្លាចុះទៀតកូនកូនប្រុសកូនស្រីលើកដៃស្ពះតាមព្រូងសម្លឹងវងភ័ក្រព្រះមេត្តាព្រះបិតាយើងបាទអរ1 2 3បាទកូនប្រុសលើកពីការស្លាដូចមិញដែរបាទកាន់គេថតមួយសិនថតមួយសិនម៉ាក់ម៉ាក់ខ្លួនបាទលោកស្រីទទួលផ្កាស្លាដាក់លើផ្លូវ1 2 3បាទអរគុណលោកមេបាតូចធំអាយដំលោកចំទៀវលោកប្រុសលោកស្រីលោកយាយលោកតាទាំងអស់ដែលជាញាតិញាតិទាំងខាងកូនប្រុសញាតិទាំងខាងកូនស្រីបាទដោយអនុលោមតាមពេលវេលាលោកមេបាមានរយៈពេលខ្លីហើយកម្មវិធីនឹងមានច្រើនចិនផងខ្មែរផងទេណាអញ្ចឹងខ្ញុំបាទមិនបាននិយាយឲ្យបានវែងឆ្ងាយពឹសស្ដាជួនមេត្តាបិតាតាំងពីស្ដីតាំងរឹងកសានោះទេទៀតហើយក៏សូមលោកមេបាតូចធំទាំងអស់លោកមេតាអនុញ្ញាតឲ្យទៀនទៀតណាអនុញ្ញាតបានទេទៀនប្រុសបានទេណាបាទអរគុណណាស់បាទដោយថ្ងៃនេះជាថ្ងៃជោគថ្ងៃជ័យសិរីសួស្តីជ័យមង្គលលោកវ៉ាសុខៀងនិងលោកស្រីតាំងហួយគីដែលជាមេតាបិតាខាងកូនប្រុសជាអ្នកដើមពំនឹងបានទៅពឹងខ្លួនខ្ញុំបាទព្រមទាំងញាតិសន្តានដែលស្ថិតនៅក្នុងភូមិផងរបងជាមួយជួយកាន់ចំនួនជញ្ជូនរបស់ភ័ស្សភេបដាកាមានទាំងបច្ចេកទុំនំចំណីបរិមលូស្លាដាក់តាំងពីលវែងឈៀងរៀងទៅដល់លវែងច័ន្ទជ័យនេះគឺដើម្បីនឹងមកគោរពប្រណិប័តជូនដល់លោកហេងយុទ្ធីនិងលោកស្រីបេសុភីបដែលជាមេត្តាបិតាខាងកូនស្រីដើម្បីនឹងសូមរៀបអភិពិពីកូនស្រីនាមហេងលីនដាជាគូនឹងកូនប្រុសមហាខ្ញុំបាទនាមវ៉ាថៃសេងនៅវេលាថ្ងៃនេះតើតើប្រគុណមកចាំងលោកអនុញ្ញាតឲ្យរៀបអភិពិពីកូនស្រីលោកចៅស្រីលោកជាមួយនឹងកូនប្រុសមហាញោមបាទបាននៅរូបបំបាទសូមប្រសាសន៍សូមទានជ្រាបសូមគោរពការឥឡូវឲ្យឲ្យបាទអរគុណណាស់ទីណាបាទប្រគុណមកចាំងលោកអនុញ្ញាតឲ្យទីណាបាទបើអនុញ្ញាតឲ្យហើយ
ខ្ញុំបានសូមលើករបស់ភ័ស្តុភារបដាការទាំងអស់ជូនជាអំណរដែលលោកមេបាលោកបានអនុញ្ញាតឲ្យរៀបអាពាហ៍ពិពាហ៍កូនស្រីលោកចៅស្រីលោកជាមួយនឹងកូនប្រុសមហាខ្ញុំបាទរីឯគ្រឿងអំណរមានសពុតហូលអាវព្រែខ្សែមាសចិញ្ចៀនត្បូងពេជ្រសម្រាប់ចេកទុំនំផ្អែមសំនំគមស្លាមលូទាំងគូចេកទាំងគូផ្លែឈើគ្រប់មុខច្រើនសិទ្ធិសទ្ធប់យកមកជម្រាបជូនលោកមេបាមេតាប្រុសរីឯតំណប់ទ្របខាងក្រៅមហាខ្ញុំបាទសូមដកថយមកវិញបិទខ្ញុំបាទខ្ចីខាងសំអាងការប្រណិតពិធីដាក់ទ្របមករយៈទីទីណាខ្ញុំបាទជូនតែរបស់ខាងលើហើយក៏សូមអញ្ជើញលោកមេបាតូចធំទាំងអស់លោកពេជ្រពរមិលមើលនៅរបស់ភ័ស្តុភារបដាការព្រមតើតើគ្រប់ឬមិនគ្រប់បើមិនគ្រប់មហាខ្ញុំបាទរត់ថែមជូនឲ្យគ្រប់ទៀតណាបាទបើលោកមេបាវ័យក្មេងលោកប្រកាសជាមួយតែឃើញច្បាស់រីឯលោកមេបាចាស់ចាំងលោកពិនិត្យមិនបានច្បាស់ទេទៀតអញ្ចឹងខ្ញុំបាទសូមអនុញ្ញាតទៅពឹងពើរកគណៈកម្មការអាជ្ញាតាពីររូបដើម្បីនឹងរៀបរាប់របស់ភ័ស្តុភារបដាការជូនលោកមេបាមេត្តាជ្រាបទៀតណាបាទលោកគ្រូសូមគ្រប់ជើងទៀតបាទអរគុណហើយទៀតណាណោះឯងអើយទាំងអស់ទៀតណាលោកគ្រូព្រះអាចារ្យជាអធិបតីផងដែរថ្ងៃនេះលោកមេបាបានពឹងពើរកខ្ញុំបាទក្រុមគ្រួសារតកូលខាត់នឹងទៀតណាមិនទៅណាឆ្ងាយទេណែដែលលោកមេបានឹងពឹងពើរកពីថ្ងៃមុនមកឥឡូវហ្នឹងបានមកចូលខ្លួនបំរើការដល់លោកមេបានឹងរៀបរាប់ផ្លែឈើគ្រប់36មុខដើម្បីយកមកបំពេញសេរីសួស្តីដល់កូនប្រុសកូនស្រីលោកមេបាអញ្ចឹងទេខ្ញុំបាទទាំង3នាក់បងប្អូនមិនបង្អង់ទេក៏សូមបំពេញជូនទៀតណាបើសិនជាមានការកង្វះខាតខុសឆ្គងកន្លែងណាក៏សូមទានខន្ធីទៅពេទ្យអធិស្ឋានផងដែរដល់ក្រុមខ្ញុំបាទទៀតបើអញ្ចឹងជ័យអងជ័យសុហងសុសកងសពខ្ញុំរំរៀបរាប់ផ្លែឈើជូនលោកមេបាបានសេរីសួស្តីជ័យមង្គលពិតប្រាកដមែនអងមែនបានអ្វីជាមិនទាល់ទូសុំចាក់ឲ្យតាមនេះជង្គង់ខ្ញុំលុតណាដៃខ្ញុំប្រណមក្រាមថ្វាយបង្គំអង្គលោកមេបាជង្គង់ខ្ញុំលុតណាដៃខ្ញុំប្រណមក្រាមថ្វាយបង្គំអង្គលោកមេបាសូមច្រៀងរៀបរាប់ខោពីមណ្ដាការជូនលោកមេបាជាទីសន្និដាប់សូមទៀនជំរាបមកអង្គលោកមេបាខ្ញុំលើងចំនួនមកពេញផ្ទះទៀនជំរាបមកអង្គលោកមេបាខ្ញុំលើងចំនួនមកពេញផ្ទះអង្គលោកមើលចំត្រើនស្អេកស្កាំងពេញស្ពកពេញខាងអត់ខ្វាំងអ្វីអូនហើយត្រើនណាស់ណាប៉ណ្ណាចេះយើងបេះឲ្យមានរបៀបបេះមកមុខមកគូមកគូបានហើយណាស់ហើយផ្លែឈើច្រើនណាស់អូនហើយដាក់ដោបាត់ដាក់បាត់ច្បាស់រួយមកអីអេ
ឡៃនំប្រៃអសង្យាងឯចេកខ្លួនណៃអនណាំបាល្មត់មានសេតាសេមន់អាទុរេណេងឯអាយអេងម៉ាក់ប្រេងអោចាន់ប៉ែនក្រុមប្រំគូលេនផ្នោដូស្វាយលហំម៉ែអេបានចុះតបេះផ្លែឈើនៅក្នុងល្វែងច័ន្ទល្វែងជ័យគ្រប់36មុខហុចផ្លែឈើក្នុងមួយមុខមានមួយស្លឹក5ផ្លូនក្នុងមួយផ្លូនមាន10តបខ្ញុំបាទបលេះតែមកគូជាខ្នាច់យកមកជូនអស់លោកមេបាពេចពិលមិលមើសពមិនសពគ្រប់មិនគ្រប់អាចបំពេញនៅសេរីសួស្តីដល់កូនប្រុសកូនស្រីលោកមេបាបានឬមិនបានក៏សូមទានខន្ធ័យអភ័យទោសសូមទានជ្រាបទៀតណាបាទអរគុណ
បាទសូមប្រគុណម្ចាំងលោកពិនិត្យមើលគ្រប់36មុខហើយនៅទៀតបាទគ្រប់36មុខហើយទៀតណោះហើយភ័ស្សភៀននេះមិនដឹងជាមានរសជាតិយ៉ាងណាទេទៀនព្រមត្បិតអីនាងនឹងអ្នកទាំង3នាងលោកមានប្រសាសន៍ថាបេះបលេះរាប់តែផ្លែឈើណាដែលមានរសជាតិផ្អែមឆ្ងាញ់ផ្អែមតិចឲ្យខ្ញុំបាទមិនទាន់ជឿទៀនបាទអញ្ចឹងសូមប្រគុណម្ចាំងលោកភ្លុកលោកមើលទៀនបេះបេះទៀតបេះអីនេះបេះដែរមកខ្ញុំមានកថាចែកកន្លងជូតផងមាននេះដៃចាអីបងអីអីគេឲ្យជូតវិញអូជូតមិនបានដែរអូខលោជូតជូតខ្ញុំអានគឺអត់ចាំបានផងអូខលោឯណោះបាទអរគុណខលោជាណានទៅបាត់បាទរួចហើយសូមលោកប្រុងដាក់ទល់មាត់ហាហាចឹងណាហាហារៀបតំពមហ្នឹងគេថតហើយថតហើយថតហើយផាច់បាទអរគុណជឿជឿភាសាទៀនជឿភាសាភាសាបាទបាទភាសាសិនឹកបាទហុចរសជាតិយ៉ាងណាដែរលោកស្រីចាផ្អែមបាទអរគុណណាស់លោកម្ចាស់លោកមានប្រសាសន៍ដល់ទឹកមុខញញឹមរីករាយថាផ្អែមឆ្ងាញ់ហើយផ្អែមតិចទៀតទេណាអុយផ្អែមតិចមិនមែនផ្អែមតែមួយថ្ងៃតិចតែមួយថ្ងៃទេទៀនប្រុសផ្អែមតិចមួយជីវិតតែម្ដងបាទបើលោកមិនបានលោកប្រសាសាច់ហើយផលិតជាក្រមទុកជាតំណប់ដល់គណៈកម្មការអាជ្ញាកណ្ដាលយើងខ្វាន់ធ្វើពូជទៀនហ្នឹងបើមិនបានសាច់បានក្របធ្វើពូជដែរទៀនអុយដំណើរផ្លូវឆ្ងាយណាស់ទៀនអើយនោះបាទជិះឡានផងបាទអរគុណហើយទៀនណាដល់លោកមេបាដែលមានតបតីសន្តោសប្នៃដល់ខ្ញុំបាទក្រុមខ្ញុំបាទប្រទៀនផ្លែឈើមានលុយកាក់ជីអាំងប៉ាវមកដល់ខ្ញុំបាទពិសាហើយមានកម្លាំងនឹងបំរើការជូនលោកមេបានៅក្នុងពិធីមង្គលជ័យតាល់តែចាប់ចុងចាប់ដើមទៀនណាអរគុណណាស់បាទបើចឹងខ្ញុំបាទទាំង3នាក់គ្មានអ្វីតបស្នងសងគុណទេទីណាមានតែជូនពរជូនជ័យអត់ឲ្យវើយដាក់ភុំភួងមកបាត់មកច្រៀងជូនពរលោកមេបាលើកដៃអាយបួងសួងអើយដល់អង្គទេវតាទាំងឆោអាយកម្មាលោកអាយទឹះទាំងអ៨សូមអង្គលោកជាងមកអើយមកពីសិនទីពោជ័យអើយកាកូនអាយប្រុសស្រីរបស់អង្គលោកអមេបាអាយុបណ្ឌិតអ្នកនេះពីអ្នកកំបីព្រះទៀតឡើយជាពិសេសឲ្យលោកមេបាបង្កតែសេចក្តីសុខសេចក្តីចម្រើនទេវតាឆ្នាំថ្មីប្រោះប្រទានពរជ័យឲ្យជួបតែសេចក្តីសុខជាពិសេសជួបតែអាយុវែងគ្រប់គ្រប់គ្នាទីណាជ័យយ៉ងជ័យសុហងសួរសុកងថ្ងៃនេះថ្ងៃជាពលាល្អដងអដងអដំពិតប្រកបមែនអងមែនបានអ្វីជាមិនទាល់អរគុណហើយទីណាអ្នកថយមកថយចាថយចាជុំរង
សូមទានជ្រាបជំរាបអស់លោកមួយបាទត្បិតការឃ្លាមុនប្រគុណមកចាំងលោកបានពិនិត្យមើលភ័ស្តុភារចាប់សពគ្រប់ហើយឃ្លាខាងក្រោយទៀតខ្ញុំបាទក៏សូមក្រាបប្រណិប័តស្នើប្រសាសន៍លោកមួយបាទថាតើទំនៀមទម្លាប់ប្រទេសស្រុកលោកមួយបាទលោកប្រសាស្លាដកស្លាកសែងស្លាកំណត់ទាំង3បាត់ហ្នឹងតើប្រគុណមកចាំងលោកប្រសាស្លាណាទុកស្លាណាទៀនប្រុសឬក៏ប្រសារួមគ្នាតែម្ដងទៅទៀតអីប្រសារួមគ្នាទៀតទេណាបាទអរគុណណាស់ហើយក្នុងពិធីប្រសាស្លានេះទៀតតើលោកមួយចាំងលោកប្រសាស្ងាត់ស្ងាត់ឬក៏មានក្រុមដោះតន្ត្រីប្រពៃនេះខ្មែរប្រគំកំដៅតកោផងទៀនប្រុសសូមទៀនមានប្រសាសមានភ្លេងកំដៅទេបាទលោកមួយចាំងលោកមានប្រសាសថាក្នុងពិធីប្រសាស្លាត្រូវមានដោះតន្ត្រីប្រពៃនេះខ្មែរកំដៅរីឯពេលល្ងាចមានដោះតន្ត្រីសម័យទំនើបចម្រុះកំដៅនៅហាងទេណាបាទអញ្ចឹងមហាញបាទលើកជូនភាសាទៀតមួយសិនផតមួយសិនបាទបាញ់គុំផតបីដងបាទអើយបាញ់គុំលើកទី2លើកទី3ធម្មាអធម្មទេថតមួយសិនSound
ត្រឹមចំពោះចាមលោកមិនឡងបានលោកស្រីលោកស្រីកូនកន្លោះលោកស្រីលោកស្រីចាប់រកកាមេរ៉ាកាមេរ៉ាវាឆ្លាតខ្លួនឆ្លាតខ្លួនឆ្លាតខ្លួននេះមើលនេះមើលកាមេរ៉ាហាមាត់ហាជាក្រុមក្រុមយ៉ាងហាហាណាអើយមានកុំកងយើង3ដងស្វែងកុំសំថែមលុយចឹងអា1 2 3អូសំដូចគ្នាណោះបាទបាទយើងខាងប្រុសលើកជូនខាងស្រីយើងមានកូនកន្លោះគាត់មានកូនកំមុំអត់លើកជូនលោកប្រុសដាក់ទៀមតែកុំឲ្យបាំងលោកស្រីលោកស្រីលើកខ្ពស់តែលោកស្រីលើកខ្ពស់បាទប៉ណ្ណឹងបាទអរគុណអុយជឿយដាក់ក្រោយទៀតដាក់ក្រោយត្រូវជំនឿលើកជូនត្រឡងទៀតទីថតមួយទៀតបាទអីអី
បាទបាទទទួលទេទទួលអត់យើងលុបដៃយកនោះមកបាទទទួលទទួលរួមគ្នាទទួលរួមគ្នាបាទបាទដាក់ដាក់ចំពីមុខយើងហ្នឹងទៀតបាទអុយមានកយើងកុំលូកគេឲ្យគេឲ្យកុំយកវិញលើកជូនត្រឡងទៀតទៀតលើកជូនត្រឡងត្រឡងទទួលវិញបាទដាក់ពីមុខទៀតដាក់ពីមុខយើងដាក់មុខចិត្តយើងទៅគេយកវិញបាត់ឡើយបាទលើកដៃស្ពះទៀតលើកដៃស្ពះអូយត្រឡងត្រឡងចាប់ដៃគ្នាតិចទៀតបង្ហាញនូវភាពស្និទ្ធស្នាលទៀតណាបាទអស់លក្ខតិចមកបាទអរគុណបាទនេះអស់អត់ដូចជាថ្ងៃនេះថ្ងៃជាពលិលល្អថ្ងៃនេះថ្ងៃជាពលិលបានថ្ងៃនេះថ្ងៃជាសូមអរគុណយកទៅមុំគុលការក៏សូមជិះវិញ្ញាណខាងអស់លោកជីតូនជីតាកុំមាទៅខាងកូនប្រុសជីតូនជីតាកុំមាទៅខាងជីលោកថាទៅទីថាថាណាគឺរកគួងសូមជិះមកខ្សែខ្សោយរបស់ព្រះភេបតាការហាអញ្ញាចំណីមានចេញទុំនំចំណីសំសារពុទ្ធថ្វាយគុណអស់លោកជីតូនជីតាកុំមាលោកខ្សែខ្សោយបងលោកសែនសៅរចាំសំភុទ្ធហើយសូមតែភក្តីក្រានអពរជ័យដល់កូនប្រុសកូនស្រីលោកបាទទូចធំឯកឧត្តមលោកវិទ្យាញាតិជនអស់សូមបានសុខបានចម្រើនជារៀងរហូតតទៅបាទលោកគ្រូភ្លេងសូមអញ្ជើញបន្ថយស្ពកទៀតសូមអញ្ជើញបាទលោកមួយសុំជួយមកលោកមួយសុំចូលមួយមកទៀនជ្រាបជំរាបអស់លោកបាទបិទការឃ្លាមមុនញ៉ាំបានសែនបាសែនព្រិននៅភ័ស្សភាមានចេកទុំនំចំណីជូនដល់វិញ្ញាណខាន់អស់លោកជាដូនជាតាកងមកលោកសែបសៅរួចចាប់សពគ្រប់ហើយឃ្លាខាងក្រៅទៀតញ៉ាំក៏សូមក្រាបប្រណិប័តស្នើប្រសាសន៍លោកបាទថាតើលោកបាទលោកមានកិច្ចប្រហមង្គលការបង្កប់មកលើមហាខ្ញុំបាទរៀបចំពិធីអ្វីបន្តទៀតទៀនប្រុសសូមទៀនមានប្រសាសន៍បាទអរប្រគុណណាស់ប្រគុណម្ចាស់លោកមានប្រសាសន៍ថាពិធីពេលព្រឹកនេះសន្មតចាប់មកវគ្គសិនបាទរៀបចំសែនជីដូនជីតាកងម៉ាមកបែបទៀតទេណាបាទអញ្ចឹងខ្ញុំបាទសូមក្រុមទៀងដល់លោកមេបាទូចធំឯកឧត្តមលោកជំទាវភ្ញៀវកិត្តិយសទាំងអស់លោកមេតាអញ្ជើញសម្រួលអាយ៉ាបាត់សិនទៀតបាទសូមក្រុមជើង